បាទឥឡូវខ្ញុំធ្វើកន្លែង check out នេះបតងឲ្យបាទអញ្ចឹងគឺឃើញថាក្រិកខាងឆ្វេងគឺខ្ញុំមានកន្លែងយើង sort product ដែលគេចង់ទិញហើយខាងស្ដាំគឺ summary ទៅលើจํานวนសរុបបាទតើប្រហែលមួយនឹង sub total មាន discount ឬកាតអីអញ្ចឹងហើយនឹងមាន total នៅក្រោមមានបតង check out មួយអញ្ចឹងគេចង់ check out product ហ្នឹងអញ្ចឹងណាអញ្ចឹងយើងត្រូវមូ product ហ្នឹងមកពេលទៅមានហើយ អីកេទិញប្រដាក់ហ្នឹងគឺយើងត្រូវសួរថាកេទិញប៉ុន្មានអញ្ចឹងណា quantity man ហើយយើងត្រូវដឹងតម្លៃវាអញ្ចឹងសរុប man អីប៉ុន្មាន discount ហើយបន្តមកទៀតពេលដែល process check out នឹងចប់តើវាមានអ្វីកាត់ឡើងហើយតើ data នឹងវាចូលក្នុង table order class ដូចយើងបាន design មាន table order order detail អញ្ចឹងណាបាទអញ្ចឹងគឺវាត្រូវឲ្យជိုက် data វាត្រូវ insert data ចូល table ទាំងអស់នោះឯងហើយដូចគ្នាដែរចំនួន quantity ដែលនៅក្នុង table current product ក៏យើងត្រូវដកដែរណា គឺតែមិនយ៉ាងដល់ប៉ុណ្្នឹងបាយ product ID មួយនឹងអញ្ចឹងហើយខ្ញុំបានធ្វើតេតតមួយចំនួនហើយបើយើង search ទៅត្រូវវានឹង list data មកអញ្ចឹងណាបាទនេះអញ្ចឹងបើ admin វាអត់ចឹងណាយើងអាចលើកបានណាអញ្ចឹងមានហើយ6នេះមានហ៎បាទ5នេះមានណាបាទ5មានអូខេអញ្ចឹងយើងយើងមើលតទៀតណាវាមានកន្លែងថោះគងឧទាហរណ៍ពេលដែលយើង add ទៅវាជិញ ID ពីរដងនេះយើងឃើញ add បាទអញ្ចឹងទៅហើយ quality ខ្ញុំបានឲ្យធ្វើការងារដែរណាបាទមួយមួយអញ្ចឹងណាបាទតោះអញ្ចឹងគឺយើងតទៀតឥឡូវយើងមើលខ្ញុំនឹងធ្វើតឲ្យបានន័យថាពេលដែលគេ add product ដូចគ្នាហើយខ្ញុំមិនអត់ឲ្យវាជញ្ជីងពីរពីរ record ទេជញ្ជីងតែមួយអញ្ចឹងណាបង only one record ដែលខ្ញុំត្រូវ show ហ៎ប៉ុន្តែ quality វាទៅដល់ពីរបើសិនគេ add ចំដដែលអញ្ចឹងណាបាទគ្នាយើងឧទាហរណ៍ណាបើគេ add ចំដដែលខ្ញុំអត់អត់ឲ្យវាជញ្ជីងពីរហ៎ណាបាទឲ្យវាជញ្ជីងតែមួយហ៎ប៉ុន្តែជញ្ជីង quality 2 ជាងយើងទៅ3វាជោះនេះណា3គុណនីទិជោះនេះទៅហើយអូខេអានឹងខ្ញុំទៅធ្វើត្បូងគេបាទជាងយើងធ្វើហ្នឹងជាមួយគ្នាអឺអញ្ចឹងគឺសម្រាប់ PDF នឹងរ៉ាដាមកភ្លាមក្នុង PS ហើយគឺ search ហ្នឹងវាគ្រាន់តែជា function មួយទេដែលយើងបានធ្វើការងារឲ្យ get product by ID ណា by ID ហើយវា call ទៅពេណាវា call ទៅពេដែលមានការ search ត្រឹមនេះគេ we we call ទៅពេលដែលមានការ search នេះ search នឹងមកពីណាជា event ចេញពី control ចេញពី element importing នេះយើងបាទចេញពី input ហ្នឹងអញ្ចឹងគឺពេលដែល on search call អានេះគឺនេះនេះគឺយើងបានផា function មកអោយតនេះ on search វិញនេះណា input ណា .search អញ្ចឹងពេលដែលគេ on search ទៅ function we call we call វាពុំនោមដល់តម្លៃចេញពី input ហ្នឹងយើងចាប់បានចាប់បានយើងឲ្យបោះឲ្យ get function យើងតែម្ដងគឺ get list ហើយយើង value នេいいះគឺជា ID ហ្នឹងដែលគេ input នៅក្នុងហ្នឹងឯងអញ្ចឹងពេលដែលវាឲ្យ call អញ្ចឹង process ការងារវិញគឺនៅនៅក្នុង cái list តែម្ដងណាអញ្ចឹងគឺនៅក្នុង cái list គឺយើង request ទៅកាន់ API ហើយឲ្យយើងយក data ហ្នឹងគឺឲ្យបਾញាត់ចូលនៅក្នុង list របស់យើងនេះ list ហ្នឹងណាបាទខ្ញុំបានធ្វើការងារមួយចំនួនតាក់ទងមួយក្នុង quantity នេះគ្នាយើង quantity បាទ quantity ណា អើយតើតោងមួយនឹងនៅពេលដែលគេ search ភ្លៀម a quantity នឹង by default នៅក្នុង API របស់យើងពេលដែលវា return មកនេះចាំបានអត់ពេលដែលវា return មកនេះ res.list ហ្នឹងវាមាន property មួយគឺ quantity quantity នេះគឺជាចំនួនសរុបនៃ table បាទនៅក្នុង product របស់យើងហ្នឹងណាគឺវាជាចំនួនសរុបឯងអញ្ចឹងខ្ញុំឲ្យកាលយើង display ចំនួនសរុបទៅវាច្រឡំអញ្ចឹងគឺខ្ញុំត្រូវ override ខ្ញុំបកកាត់ property ថ្មីឲ្យគេ ចេញគឺខ្ញុំបើកប្រភេទថ្មីដាក់ថា Q device វិញខ្ញុំដាក់ស្មើ1ព្រោះអីគេ search 1គឺខ្ញុំដាក់1 search 2ដាក់2អញ្ចឹងណាបាទអញ្ចឹងគឺ by default គឺវា1 headphone ហ្នឹងបានយើងឃើញករណីនេះណា Q device ស្មើ1បាទអូខេបាទ Q device ស្មើ1ចុះនេះគឺខ្ញុំ add ម្សិលមិញណាហើយបន្តមកទៀតហើយនេះគឺខ្ញុំធ្វើការងារគឺអឺខាងនេះគឺបានន័យថា concat list concat ណាគឺ concat <cruye> គឺបានន uh, ័យថាយ like ើងឲ្យ p ដែល anyway, យ um, so ើង search ម្ដងយើងបាន data មួយមែនអត់បាទហើយបើទៅមកតិចយើង search មួយតិចវាបាន data មួយទៀតអញ្ចឹងបើយើងអត់មានវិធី concat នឹងទេវានឹងបាត់ data ចាស់អញ្ចឹងណាបាទអញ្ចឹងគឺអានេះបានន័យថាវាបូកបញ្ចូលឃើញនេះណាគឺឲ្យមានន័យថាវាធ្វើការងារ concat អើយ concat ណា concat data from api វាបូកជាមួយនឹង current current list current list ណា អឺនេះគឺជា current list ណា current list គឺនេះដកដក list នេះអានេះគឺជា list TMP នេះគឺ list មកពី API <laughs> អញ្ចឹងគឺយើងព្យាយាមឲ្យញាត់បញ្ចូលគ្នាដដែលរក្សា data ចាស់ឲ្យយក data ថ្មីញាត់ចូលអញ្ចឹង data ថ្មីយើងសរសេរនៅមុននេះអញ្ចឹងវានៅលើណាហើយ data ចាស់គឺវានៅក្រោមជាងទៅណាបាទអាហ្នឹងឲ្យ method concat បើសិនបើយើងអត់សរសេរបឡាញនឹងទេឲ្យប្រកាសណាពេលដែលយើងសេច data ថ្មីវាទៅ override បាត់អញ្ចឹងអា data របស់យើងនេះឲ្យ list list 1នេះវានឹងទៅបាន over all ជើងឃើញតែមួយ record ហ្នឹងណាហើយ block នេះគឺ block fine total ហ៎បាទ fine sub total fine sub total អូខេហើយមានដូចជា total នេះនេះណានេះអេបាទខ្ញុំដាក់ថា n n fine បាទនេះថាណាយើងដាក់ block block ដូចយាងអាចដឹងបានណា អ uh, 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 so, uh, uh, ឺប uh, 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 ើដូចខ្ញុំចង់បង្ហាញមិញគឺអើយពេលដែល product នឹងដល់ PK ដែរបាទគឺគឺគឺវាជន់គ្នាអញ្ចឹងខ្ញុំ search list 5ដដែលឲ្យខ្ញុំ search មកវា add ចូលវាទៅជា add ចូលមួយ record ទៀតខ្ញុំកាពីឲ្យវា add ចូលមួយ record ទៀតទេខ្ញុំឲ្យវាឲ្យ record គឺមួយដដែលប៉ុន្តែយើងត្រូវបន្ថែម quantity ឲ្យគេណាអញ្ចឹងគឺយើងត្រូវយក data ដែលបានជិញពី API ហ្នឹងណាប្រសិនជាវាដក length ធំជាង0 យើងមកទៅ check ជាមួយនឹងគេ check ជាមួយទៅនឹងឲ្យ current list របស់យើងអីអញ្ចឹងឥឡូវខ្ញុំដាក់ថាឲ្យ if ហ្គេបាទ if ឲ្យ if ឲ្យ exist ណាស់បាទ existing ឲ្យ product id ណាស់បាទ product id បើសិនជាឲ្យ we existing អញ្ចឹងខ្ញុំគឺធ្វើការងារគឺឲ្យ update quantity ណាស់អញ្ចឹងគឺការងារខ្ញុំគឺអត់ទៅ at list ខ្មៃឯទៅកាំង record ឯគឺ record វានៅ data ប៉ុន្តែវាកាន់ community អញ្ចឹងខ្ញុំដាក់ថា process ហ្នឹងគឺខ្ញុំត្រូវតែធ្វើការងារវាគឺ update Q device នេះយក process ហ្នឹងគឺ update Q device នៅថាគេ search គេ search ម្ដងទៀតអញ្ចឹងណាបាទអញ្ចឹងគឺ update ធ្វើមិនអាចគឺយើងទៅ find ហ្នឹងបាទអ按ចុះណាបាទអញ្ចឹងគឺដើម្បី find ឯហ្នឹងឲ្យគឺ yes គឺគ្នាយើងថានេះគឺជា kernel list យើងណាបាទ kernel list យើងអញ្ចឹងឲ្យวิธี find គឺវាមាន អឺ if function ទាំងក្នុងការ find ក្នុង JavaScript គឺយើងអាចប្រើ filter ក៏បានឬក៏យើងប្រើ loop ធម្មតាក៏បានណាបាទប្រើ loop ក៏បានប្រើ filter ក៏បានអូខេបើយើងប្រើ loop ធម្មតាឲ្យបែរថាយើងប្រើឲ្យងាយស្រួលណា for loop ចា៎ for loop បានណា for ឲ្យយើងដាក់ថា var i ស្មើនឹង0បាទស្មើ i 0បន្ទាប់មកទៀត i តូចជាង list ក្រេន list យើងគឺយើងត្រូវដឹងថាក្រេន list យើងមួយណាគឺ list ណាគឺជា state នឹងគឺក្រេន list list.length អេបន្តមកទៀត i++ អញ្ចឹងខ្ញុំប្រើ for loop ធម្មតានេះគ្នាយើងជួបភាពច្រើនអូខេអញ្ចឹងគឺបន្តមកទៀតខ្ញុំចាប់ដើមធ្វើការងារ check ដាក់លក្ខខណ្ឌហ្នឹងណាអញ្ចឹងហើយ check ជាមួយតំណគេ check ជាមួយតំណ list ហ្នឹងឯងអញ្ចឹងគណនា loop វាដើរវាដើរពីទីសូលហូតដល់ទីហើយ thing length វាណា length វាអញ្ចឹងមានដល់ពីទីសូលហូតដល់អស់ទៀតអញ្ចឹងគឺយើងយក list ហ្នឹងនៃ index ទីទីដែលវារត់ហ្នឹង. តក្កានប្រដាក់ ID ណាអញ្ចឹង ID បាទ ID ជិះណា ID product យល់ទេណាបាទ ID product អញ្ចឹងសួរថា ID product នឹងស្មើណាឲ្យស្មើជាមួយទៅនឹងអាមួយនេះអត់លេខ TMP ណាលេខ TMP គឺជាកលែងបាទកលែងដែរវាធំជាង0ណាបាទអញ្ចឹងគឺយកលេខ TMP.index0 បាទ .0 ហើយបន្តមកទៀត.នឹង property ID នេះអញ្ចឹងអានេះគឺបលហៅថាហើយវា existing អាហ្នឹងបើបសិនជាវា true ណាបសិនបើវា true បសិនវាឲ្យតម្លៃ true គឺបលហៅថា product ហ្នឹងគឺមាននៅក្នុង current list របស់យើងអញ្ចឹងគឺមានថា minded បាទ ច oh, at... ឹងនេះគឺបានន័យថាយក current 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 list ឲ្យទាំងអស់ហ្នឹងឆែកជាមួយនឹង data ដែលបានជិញពី API អញ្ចឹងបើបានមែនគឺឲ្យកន្លែងនេះគឺគ្នាយើងអត់ធ្វើ concat តําពិត concat គឺយើងសេក្រោយហ៎អើយតําពិត function នេះគឺយើងធ្វើសេមុននេះយើងធ្វើសេមុនសិននេះខ្ញុំត្រូវកាត់វាដល់លើនេះណាកាត់វាដល់នេះបានបានវាត្រូវ algorithm ហ៎ណាបាទយើងត្រូវដាក់ដល់នេះបាទយកវាមកដាក់លើលើនេះសិនអញ្ចឹងគឺ we mean process concat រហូតគឺវាអត់អាច concat ទេតើតែ product ហ្នឹងអត់មានទៅដូចយើង concat ផលិតអញ្ចឹងគឺកន្លែងនេះគឺខ្ញុំធ្វើមិនអូខេធ្វើមិនអឺខ្ញុំសុំកាត់សិនអញ្ចឹងប្រសិនបើវាស្មើគ្នាមែនណាគ្នាយើងប្រសិនបើវាស្មើគ្នាមែនខ្ញុំ update តែ quantity ទេណា update quantity នេះអញ្ចឹងគឺខ្ញុំគ្រាន់តែយក list ណា list ហើយ list នៃ i dot Qdiv oke Qdiv ហើយបន្តមកទៀតស្មើបាទស្មើ current Qdiv ខ្លួនឯងហ្នឹងណាបាទបូកថែម1បូកថែម1ណាបន្តមកទៀតខ្ញុំ break break យើងរៀងរៀងប្របាក់យល់ទេយើងណាបាទនេះ donor ខ្ញុំបាននិយាយអញ្ចឹងគឺយើង update ទៅលើទិដ្ឋាំងហ្នឹងឯណាគឺឧទាហរណ៍នេះប្រដាក យើងសើត្រង់លេខ5លេខ5នេះវាមានលេខមាន quantity ស្មើ1តែបើខ្ញុំសរសេរលេខ5តទៀតអញ្ចឹងមានន័យថា index ដែលវារកឃើញហ្នឹងគឺត្រង់ទីតាំងហ្នឹងអញ្ចឹងវា update វាយក access ហ្នឹងគឺនេះគឺវិធី access access យក current បាទមានន័យថាយក current qty ហ្នឹងបូកថែម1បន្តទៀតឲ្យគេណាហើយ break នេះគឺបានន័យថាឲ្យវាឈប់ធ្វើការងារនៅក្នុង loop ហ្នឹងទៅណាបាទប៉ុណ្្នឹងបាទប៉ុណ្្នឹងហើយ IP ដែល case ដែលវាជួអាហ្នឹងឯណា គឺយើងអត់ត្រូវប្រើ function concat នេះទេត្រឹមអញ្ចឹងគឺខ្ញុំតាំងអញ្ញត្តិមួយដាក់ថា va is existing ណា is existing បាទ existing អញ្ចឹងគឺដំបូងឲ្យវាស្មើនឹង0ពេលដែលវាលើឃើញខ្ញុំឲ្យវាស្មើនឹង1ណានេះយើងបាទស្មើនឹង1ស្មើនឹង1 existing បន្ទ no ាប់នេះគឺ existing not អត់ដែរណាគឺខ្ញុំឲ្យវាស្មើនឹង0ប៉ុន្តែបើវាចូលលក្ខខណ្ឌនេះគឺវាទៅជាលេខ1អញ្ចឹងគឺខ្ញុំដាក់យ៉ាងដើម្បីអីដើម្បីយើងចង់ដាក់លក្ខខណ្ឌឲ្យវាខនខេទៅណាມັນខនខេទៅណាធ្នាត់បាទអញ្ចឹងគឺអញ្ចឹង current currently គឺយើងត្រូវសេសជាសិនគឺ list បាទ list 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 នេះគឺយើងត្រូវសេសយក data by default ហ្នឹងគឺ list tmp ធម្មតាទេ បាទនេះខ្ញុំតាំងច្រន់អនុញ្ញាតពីលោកខ្ញុំយើងនេះណាបាទបែបនេះសិនមកហើយបន្តមកទៀតយើងដល់លក្ខខណ្ឌសិននេះប្រសិនបើហើយ is បាទ existing នឹងបាទស្មើនឹង0ណាបាទស្មើនឹង0តើយើង concat វាចូលអញ្ចឹងលី concat នឹងយើងមិនចេះតែ concat ទេបាទអញ្ចឹងស្មារចេះវិញណាហ៎កាត់មកចឹងបាទ អឺនេះគឺយើងតាំង list TMP ធម្មតាមកក៏បានដែរបាទតោះប៉ណ្ណេះនេះបាទសរុបមកខាងលើនេះគឺជាកន្លែងដែលយើង search ថាតើ product នឹងវាមានហើយនៅពេលឡូដែលយើង search បាន result ថ្មីវាមាននៅក្នុង grand list គឺយើងព្យាយាម update quantity វាឡើង1ហើយយើង flag មួយគឺឲ្យអានេះស្មើនឹង1បើនៅថាមានហើយណា បដាក់នឹងគឺមានហើយអញ្ចឹងគឺអើយដូចខ្ញុំបាននិយាយហ្នឹងបើសិនជាអើយអានេះស្មើ0តើបយើង concat បាទនេះថា list ហ្នឹងគឺគឺអត់មាន existing ណាបាទអា current list ដែលទាញបានពី API <laughs> ហ្នឹងគឺអត់មានក្នុង current current list ទេអញ្ចឹងអើយអត់មានយើង concat ណាប៉ុន្តែបើសិនជាវាមានគឺយើង update តើ quantity ចោលជឹងលក្ខខណ្ឌនេះវាអាចចូលនឹងអត់ណាបាទចូលនៅពេលណាចូលនៅពេលដែរអានេះស្មើនឹង0បាទនេះថាវាអត់មាន current list អញ្ចឹងគឺយើង add record ថ្មីបានប៉ុន្តែប្រសិនបើវាស្មើ1បើនិយាយថាវាមានហើយជាងមានហើយយើងអាចធ្វើកុងខេតឯងណាឲ្យវាដើរធម្មតាទៅណាបាទដើរធម្មតាអូសូរីណាឲ្យចាំមើឲ្យ congratulate the concreteality ទៅអត់ត្រូវដូចនេះត្រឹមណាបាទត្រូវនេះ existing smash យារអូណាបាទប៉ណ្ណឹងបាទ អូម5លេខ5ម្ដងទៀតបាទដល់នេះយើងណាអេវាទៅបូកនេះវិញវាទៅបូកលេខ2ណាបាទអញ្ចឹងបើខ្ញុំដាក់លេខ6អញ្ចឹង6ដាក់ធម្មតាណាបើប៉ុន្តែបើសិនជាវាក៉រ៉េលីសមិញវាអត់ទាន់ចូលនេះអញ្ចឹងគឺយើងជិតមើលណា5 5អូខេ chân tôi mà lên tí nhé, nhiệt lại này. Hmm. អឺយើងដាក់ខុសខុសទីតាំងវិញបាទនៅដល់ត្រូវទេដូចថាវាខុសទីតាំងអាសាញ់ទៅណាបាទឥឡូវយឺមູ້ទៅលើសិនបាទមູ້ទៅលើសិនហើយអឺវាស្មើនឹង race data ថ្មីបាទ data ថ្មីហើយអឺបាទ នេះនេះនេះឡាននេះឡានរើបិញអញ្ចឹងគឺអានេះវាស្មើនឹងទីណេតាថ្មីមករហូតណាលីខុនខេតនេះណានេះនេះវាទីណេតាមករហូតខ្ញុំតាំងអញ្ញត្តិច្រើនវិញខ្ញុំមិនតាំងអញ្ញត្តិច្រើនបើ TMP នេះបើទំពេតខ្ញុំមិនបាច់តាំងតាំងអញ្ញត្តិខុនខេតនេះមួយទៀតទេណាខ្ញុំអាចលុបអានេះចោលមួយចាស់ណាតែប៉ិតខ្ញុំប្រើអញ្ញត្តិវិញច្រើនបន្តិចតាំង TMP ហ្នឹងប្រើតែមួយនឹងក៏បានដែរណា អានេះគឺយើងប្រើ TMP បានដែរនេះក៏ប្រើ TMP បានដែរហើយនេះក៏ប្រើ TMP បានដែរណាអេអញ្ចឹងលីតីមកធម្មតាអើយបើសិនជា quality វាធំជាង0យើងថែម1ណាបាទលីតី0ហ្នឹងគឺ assign វាស្មើនឹង1ហ្នឹង automatically គឺវាដាក់ឲ្យស្រាប់ហើយហើយកន្លែងនេះអើយគឺយើងឆេកតើតួលេខ%បើវាមានអញ្ចឹង បើសិនបើខេសនឹងវាចូលពិត main list tmp យើងនេះបាទ list tmp នេះគឺយើងត្រូវអាសាញ់ហើយបាទមកអាសាញ់ណាអាសាញ់យក list ដដាយកទៅ concat ទេអញ្ចឹងគឺយើងត្រូវ say ស្មារជិះហើយយើងសិសេចាំមកគឺឲ្យ dot dot ពី3ដងនេះ list ប៉ុណ្្នេះអញ្ចឹងពេលនេះលក្ខខណ្ឌនេះវាអត់ចូលទេណាអញ្ចឹងវាដើរធម្មតា ចឹងឡើយនេះគឺជា case ដែល we existing product អញ្ចឹងគឺយើងអត់មានធ្វើការ concatenate ទេប៉ុន្តែអាតម្លៃដែលយើងប្រកាសពីលើមកហ្នឹងវាយករូបរាងថ្មីមានថា we update quantity អញ្ចឹងណាបាទចឹងរៀងស្មុកស្មាញនេះឡើយហ្នឹងណាចឹងយើងធ្វើការធ្វើ testing សិនគេឡូវ we call ឡើយណាមួយទៀត5 5 you see បាទ5ឡើងឡើង2ខ្ញុំខ្ញុំ input 2ដងណាលេខ6អញ្ចឹងវា insert last last id នឹងគឺនៅលើគេ by default លេខ1 correct ខ្ញុំមិនស្អាតលេខ6ទៀតអញ្ចឹងវាត្រូវឡើង2វាមានឡើង3 record ហើយវាត្រូវ update quantity ពង2 search លេខ6ទៀតណាបាទអញ្ចឹងវា update លេខ3ណាអញ្ចឹងយើង search ម្ដងវា update ទាំងម្ដងហើយប្រសិទ្ធនេះវាគន់ឲ្យយើង automatic លេខណានេះតម្លៃនេះគឺវា calculate យក current current price គន់ក្នុងការនឹងយើងឲ្យឲ្យ purchase ហើយគុណជួគ្នាមកបូកទាំងអស់ឲ្យស្មើនៅនេះសាប់ total ហើយណាបាទប៉ណ្ណឹងខ្ញុំដាក់លេខ4បាទអញ្ចឹងលេខ4 add មកពីលើទៀតទៅណាបាទខ្ញុំ add លេខ4ទៀតអញ្ចឹងលេខ4នេះ lang 2ខ្ញុំ add លេខ6ណាលេខ6អញ្ចឹងលេខ6នេះវាត្រូវ update នេះទៅ5វិញណាបាទអញ្ចឹងលេខ6មកពងអ្នកឃើញ5អញ្ចឹងតម្លៃនេះវាបូករហូតណាតាមរយៈ list list ហ្នឹងណា បាទនឹងអ្វីដែលខ្ញុំចង់បានមិញអញ្ចឹងវាទៅធ្វើការងារប៉ុណ្្នឹងនេះយើងបាទយើងមានកន្លែងណាអាយ question ហ្នឹងបាទនេះវាយើងឲ្យទៅគិតតិចណាបាទវាទៅគិតតិចពួកវា update ដោយបានបញ្យល់ concept វាគឺវា store ក្នុង list មួយប្រដោះអាសនគឺ store ក្នុង list list state របស់យើងឯណាគឺ list មួយនេះអញ្ចឹងគឺ list ហ្នឹងគឺមុននឹងធ្វើការងារ add ម្ដងម្ដងវាត្រូវ check សិនថាតើ product នឹង អបស្នជាវាអត់តន់មានទេគឺអានឹងវាផិនអូតូម៉ាទិកលីវាដាល់ធម្មតាណាពីលើបាទវាអេតនៅលើគេត្រូវហើយប៉ុន្តែករណីគាត់ថាវាដូចគ្នាដូចគ្នាគឺយើងអត់អត់ព្យាយាមអេតអេតឲ្យលីសនឹង combain ចុះគ្នាទៅជាពីរ record ឯងនេះគឺជាកលលែងការពីណាកលលែងការពីនេះអត់ combain វាទៅពីរ record ឯងគឺឲ្យរក្សាមួយ record ដដែល ID 4នឹងដដែលប៉ុន្តែយើង update quantity ចឹងកលលែងនឹងគឺកលលែងនេះរក្សានេះរក្សានៅដដែល update quantity នេះគឺជាកន្លែងអាប់ដេតបាទនៅថាយើងយក list ចាំខ្លួនឯងហ្នឹងណាបាទគឺ. assess យក current quantity ចុងក្រោយនឹងបូកថែមមួយជនិតបាទហើយអានេះគឺយើងអាសាញ់ឲ្យ list tmp ហ្នឹងវិញណាដើម្បីបានរូបរាងហ្នឹងយកទៅសិតនៅកណ្ដាលនេះបាទហើយ process total វាដាក់ធម្មតាជឹងទៅបាទអូខេ អរនេះនេះយើងសួរតេតோនឹងហើយ add foreign key អញ្ចឹងណាអញ្ចឹងគឺគេមាន table user មួយដូចគាត់និយាយមិញថាយើងមាន account មួយអញ្ចឹងអានេះគឺជា profile for user ហើយបន្តមកទៀតយើងមាន table មួយទៀតគឺ table post នេះគឺសម្រាប់ store record post thing អញ្ចឹងណាអញ្ចឹងគឺយើងមានឧទាហរណ៍ ID title description អញ្ចឹង create add អញ្ចឹងទៅហើយសួរថាយើងចង់ manage តកតងមួយនឹងចង recursive រវាង table user ហើយនឹង table post អញ្ចឹងគឺយើងចងមិនពេចមែនទេបាទយើងចងមិនពេច អញ្ចឹងមែនទេអញ្ចឹងគឺយើងមើលថា concept ទំនាក់ទំនង relationship រវាង table ពីរហ្នឹងគឺ one to many បាទបើនេះថា user ម្នាក់ម្នាក់អាចណាអាចបង្កើត post ហ្នឹងច្រើនដងមែនទេមែនទេ post ច្រើនដងណាហើយបើសិនជា post post នីមួយៗហ្នឹងគឺ create ដោយ user តែម្នាក់គត់មែនទេបាទអញ្ចឹងគឺទំនាក់ទំនងហ្នឹង one to many អញ្ចឹង one នៅខាងណា many នៅខាងណាអញ្ចឹងគឺ user ហ្នឹងគឺខាង one ណា បាទ user នេះខាង one ហើយ money នេះគឺខាងប៉ូសណាបាទ one to money នេះអញ្ចឹងប៉ូសនេះគឺខាង money ខ្ញុំដាក់ថា m ណា m ចឹងណោះយើងឃើញ one to money អញ្ចឹងគ្នាយើងត្រូវដាក់ចុង relationship មិនហិញអញ្ចឹងគ្នាយើងត្រូវបកកោតកលឹមថ្មីបាទគឺជាកលឹមដែលត្រូវ store នៃ a primary key ចឹងអានេះគឺជាកន្លែង foreign key នេះខ្ញុំដាក់ថា user_id នេះខ្ញុំដាក់ចេះគឺបន័យថាខ្ញុំ បកការ ક્ ្លាប់នេះគឺដើម្បី store ទុកនៅ ID របស់ user អញ្ចឹងការដែលវា store ក្នុង ID របស់ user ខ្លួនហ្នឹងគឺវាដាក់ទូននីតិជា foreign key ខ្លួនហ្នឹងបាទជា fk អូខេហើយបើវានៅនេះវាជា pk បាទវាជា pk បើស្ិនជាវានៅក្នុង table user វាជា pk ប៉ុន្តែបើវាក្នុង table pop នេះវាជា fk ណា foreign key foreign key គឺជា key នៅក្នុង mini table mini table វាអាច duplicate បានប៉ុន្តែបើ primary key វិធី unique not null ចា៎នេះក៏ជា primary key ដែរអញ្ចឹងនេះហើយគេហៅថា foreign key ដែលយើងសួរមិញហ្នឹងណាហើយ user id នេះអញ្ចឹងនេះគឺជាវិធីបង្កើត foreign key ប៉ុន្តែយើងមើលអញ្ចឹងយើងដឹងណាថាវាជា foreign key ប៉ុន្តែយើងត្រូវសរសេរ script បង្កើត foreign key មែនទេបើទៅ script ហ្នឹងណាបើជិកនេះយើងត្រូវមានឲ្យ table មួយគឺបង្កើត table user ធម្មតាមកមាន id name gender first name last name មានឲ្យ Thai ហ្នឹងទៅបង្កើតពងទៅហើយបន្ទាប់មកនេះយើងបង្កើត table post មួយទៀត ដ uh, uh, um, so ែលមានណាដែលមានហើយ ID user ID ចឹងទៅហើយយើងដាក់ជា architecture architecture ចឹងណាបាទ notal ចឹងទៅនេះជាធម្មតាចឹង data type វាបន្ទាប់ពីយើងបង្កើត table 2នឹង complete ហើយយើងត្រូវ process នៅไอ้ add add cái add cái ហៅថា add relationship ចឹងណាបាទថាចឹង add relationship ចឹងទៅ add relationship គឺយើងត្រូវចងចងទៅន័យឲ្យចងទៅទំនាក់ទំនងរវាង table 2នឹងដូចខ្ញុំបានបង្ហាញចឹងណាខ្ញុំបានបង្ហាញតើតើក្នុង video កមុនយើងបានបង្ហាញជាមួយគ្នាណាតើទៅក្នុងការ add foreign key ដែលយើងអាចចូលទៅមើលបានណាវីដេអូនេះមិនបញ្ហាណាប៉ុន្តែខ្ញុំខ្ញុំបញ្ហាម្ដងទៀតឲ្យយើងមើលនៅក្នុងទីតាំងដែលយើងបញ្ហានេះដូចជានៅក្នុង database key យើងនេះយើងណាហើយ table វិញបាទ all table អត់ទាន់ដែរ actual root backup ដូចមានតែនឹងទេបាទអឺ ចាំខ្ញុំខ្ញុំសុំមើលតិចគីឡូយកបាត់ all table homework នេះអត់ទេអត់ទេ note note នេះមាននេះគេខ្លះ in the purchase នេះនេះបាត់អាបយលគ្នាយើងខ្ញុំមិនបានដាក់ទឹកហ្អេអស់នេះយើងនេះនេះជានេះស្គ្រីបនេះណា បាទ script ទេបាទហើយខ្ញុំរ៉ាន់រ៉ាន់យោមកខ្ញុំបាន note ទុកមើលតើបាទឲ្យបាន note អា all the data ទុក uh, ប <store> ាទបាទតតអីទេខ្ញុំបង្ហាញបន្តទៀតនេះនេះនេះ add foreign key នេះគ្នាយើងអញ្ចឹងស៊ូសំណួរសួរមិនគឺយើងត្រូវ add ឯនេះ add ឯនេះ អញ្ចឹងគឺយើងប្រើ keyword alter គឺយើងមក add add នៅក្នុង table នេះណាបាទយើងមិនមែន add នៅក្នុង table table user ទេគឺយើង add add នៅក្នុង table post នេះដើម្បីចងតារធនងវាណាអញ្ចឹងយើងប្រើ command alter អ៊ីចឹងទៅបាទ alter our table ឈ្មោះ table នឹងគឺ table post ណាចា table post បន្ទាប់មកទៀតយើងប្រើ command បាទ add ណាបាទ add key នេះអញ្ចឹងនេះចន្តាប់វិញ yeah add foreign key បន្ទាប់មកទៀត foreign key name reference មួយនឹង table វាណា copy នេះមក yeah add foreign key foreign key គេ foreign key user id បន្ទាប់មកទៀតវា reference ជាមួយនឹង table គេ table user មានណានេះ table user នៃកលុំគេកលុំ id នេះ អញ្ចឹងម្ល៉េះគ្នាយើងយកតរ៉ាន់នៅក្នុង database server lain script នឹងទៅ execute run execute query ទៅវានឹងចោងទិន្នន័យក្នុង routing table user និង table pof ដែលមានទិន្នន័យ12មីនីទៅណាគ្នាបាទអញ្ចឹងពេលពេលហ្នឹងគឺពេលនេះវានឹងមានទិន្នន័យក្នុងគ្នាណាអញ្ចឹងពេលដែលគ្នាយើងចាប់ផ្ដើម create create ឲ្យ record នេះភ្លាមគឺយើងត្រូវ assign user id ចូលឲ្យវាណាបាទណា ចុងទៅយើងមាន form បង្កើត posting មួយអញ្ចឹងគឺឲ្យយើងបង្កើត title description create add ឆៃចុចប៊ូតុងឲ្យ post អញ្ចឹងគ្នាយើងត្រូវបកប user id ទៅជាមួយដើម្បីបាន record id នេះហ្នឹងណាអញ្ចឹងมันគេដឹងថាតើ post ហ្នឹងបង្កើតដោយ user មួយណាណាមែនអត់អញ្ចឹងវាវាទៅចងអញ្ចឹងណាអូខេហើយដល់ពេលទៅចងអញ្ចឹងវាចងហើយគឺគ្នាយើងទាញ report វិញថាតើ post ហ្នឹងគឺឲ្យ create ដោយ user user មួយណាអញ្ចឹងគ្នាយើងត្រូវចង

អញ្ចឹងគឺអានេះយើងដាក់ you មកចឹង on on ហើយ pop អពុះហ្នឹងអានេះ summon ដាក់ soap p វិញបាទ p ហ្នឹង pop បាទ pop តអីគេបាទ p p.user id អញ្ចឹង p ហ្នឹងគឺតំណាងឲ្យ table pop អញ្ចឹងអាចសេះតកាន់ user id កឡំនេះអញ្ចឹង user id បាទ on ណា on ហ្នឹងគឺបង្ហាញថាយើងចងគ្នាហើយ small បាទ small on small នៃ user.id នេះគឺជាកន្លែងចងចងហើយបាទចង relationship គឺយើងចងតាមរៀបបែបហ្នឹងទេ បាទតោះមកគ្នាយើងអាច select បាននេះយក pop p នឹងដតផ្កាយមកបើថាវា select group field ទាំងអស់នេះធ្វើប៉ោបហើយបើយើងចង់ដឹងថា user នឹងម្នាក់ណាគឺយើងគ្រាន់តែយក u នេះណា u នេះ .name ហ្នឹងបានណា u.first name.last name មិនបាទ u.first name អេហើយនឹងឲ្យ u .last name ទៀតណាបាទចុះអានេះគឺយើងត្រូវចាញ់ហ៎នេះបើយើងអាចចាញ់គឺវាឃើញតែ ID តែយើង select ពេញទៅណា បាទគឺយើងតម្រូវយើងចង់ទៅយើងអាចបានឈ្មោះ user user ដែលគាត់ create នឹងបានណាអញ្ចឹងគឺយើងទៅប្រើ join មកតងទៀតណាបន្តនេះយើងបាទបាទខ្ញុំសូមបន្តទៀតបាទនៅថាគឺយើងសួរថាជួយ user ID នេះគឺ save មក save មកពីណានេះឲ្យគ្នាយើងឧទាហរណ៍ថាគ្នាយើងបង្កើតនេះមួយចុះហើយឧទាហរណ៍យើងចង់បាន user ID មកជាមួយអញ្ចឹង user ID ទីមកពីណាទីមកពី user ដែលមាន session នៅក្នុង lock ឯនេះនេះ ចឹងគឺយើងដឹងថា user ហ្នឹងគឺ ID អីយើងដឹងអត់ដឹងព្រោះយើងអាច get name បានអាច get first name បានអាច get អីបានគឺ ID យើង ID code គឺយើងអាច get បានហ្នឹងហើយយើង store ក្នុង local store ហ ꯎ យើងអាច get បានហ្នឹង get មកយើង get metrics ឧទាហរណ៍ពេលដែលខ្ញុំធ្វើការ create យ៉ាងនេះគឺ create category ចឹងខ្ញុំប្រកបទៅអញ្ចឹងគឺអញ្ចេះហើយកន្លែងចាំមើលខ្ញុំទៅមើលកន្លែង category នេះណាបើយើងចង់បាន user ID យកទៅ save ណាគឺយើងត្រូវធ្វើ metrics អញ្ចឹងគឺយើងត្រូវមើលនៅក្នុងកន្លែង reactic ចឹងខ្ញុំសរសេរពី category page ចឹងយើងទៅមើលហើយ function save ណាហើយ finish នេះ finishing នេះ function save នេះយើងអញ្ចឹងគ្នាយើងត្រូវតៃ gate ណាគឺដាក់ថា user ID អញ្ចឹងយើងទៅបោះ user ID ណាលេខ1លេខ2លេខ3ទៅសួរបានមកពីណាមែនទេនេះយើងត្រូវបោះគេទៅអញ្ចឹង API នឹងពេលដែលវាឲ្យ post ទៅតាមទៅវាវាទាញបានបន្តយយើងទៅសួរថា current user ID មកពីណាយើងឲ្យទាញបានទាញបានតែពួកយើង administration យើង log in ណា ទングគ្នាយើងអាចបាទអាចទីក្នុងកន្លែងបកកាត់ function helper មួយមកក្នុងក្នុង helper របស់យើងគឺមានមាន function gate នេះមាន get profile នេះគ្នាគេ get profile ណាបាទនេះគឺគេអញ្ចឹងតែអញ្ចឹងបើយើងចង់ specific gate មួយទៀតក៏បានដែរណា export អើយយើងដាក់ con មកថា gate user id បានអត់នេះយើងអាច call a. function នេះបានទេណា call នេះបាទអញ្ចឹងគឺយើងដាក់ថា con pro profile ដល់សារយើងឆ្លើសេដល់ពីដងយើងអាច call អា function ដែលយើង create សម្រាប់ហើយបានអត់ con ដាក់ថា pro profile ស្មើនឹង call function get ហ្នឹងមកបាទ get profile ហ okay. ៎ get profile នេះ function ហ្នឹងហើយបន្តមកទៀត if ណាបាទ if if គេនេះយើង if profile បាទ call ពី null ណា call ពី null ឬវានៅថា profile យើងមែនថាវាមានណាយើងអាចបាទយើងអាចឲ្យ return បានគឺ return profile ... column id ដែលយើងអាចទៅយើងមើលថា user ដែល log in គឺ column គាត់ឈ្មោះគេ user ដែល log in ណាបាទគឺ column id គាត់គឺជា column ហីគេឈ្មោះដែលត្បែងតិចគឺ employee ណាបាទ employee ដែលគាត់ log in ចឹងចូលទៅបង employee មានក្នុង column chưng ni jeung mœu kela ID sô thôm chưng jeung trơ dot ID thôm pân neng dtoy tœwng bœu vi at chôu lakkhan nung te jeung return null bân neih tha at mien user ID ye châng neh châng kela ni kœu ñom aaj thvœ testing ban aoy châng ñom kroan tae on finish kœu ñom hoy thvœ ka ngi call sên a khon ñom bôkâk constant variable muoy khon a current bôk dak tha current user ID smar a uh, get បាទ user id នេះហើយខ្ញុំសូម alert alert បាទ current user id ហើយខ្ញុំ return function ក្រុមចោលដើម្បី command execute ណាខ្ញុំខ្ញុំ return fail ម gư... so so ួយដើម្បី command call ខ្ញុំ test សិនខ្ញុំថាតា id នឹងគេអត់បានអត់ឃើញណាតោះអញ្ចឹងគឺបើពេលពេលដែល test បានគឺទិញបានគឺយើងអាចបោះតាំងនេះទៅបាននេះខ្ញុំនិយាយមិនអញ្ចឹងណាបាទហ្នឹង help ផលដែលយើងសួរមិនហ្នឹងបាទអូខេបាទអញ្ចឹងគឺយើងចាប់ដើមចុច new ណាហើយខ្ញុំដាក់ពេញព័ត៌មានចុះ a a status submit ឃើញឃើញបាទអញ្ចឹងគឺ current id គឺលេខ1នេះយើង user នឹងគឺ user លេខ1ណាទៅណាត់ឈ្មោះអីគេឈ្មោះមិញឈ្មោះអី colo mo ហើយយើងមើល user យើងមើលនេះឃើញគេ colo mo id លេខ1មែនអញ្ចឹងហ្នឹងអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងអាច tie user id យកទៅ save បានមែនណ៎នេះវិញនេះនេះសេចចេះមកក៏បានគេ get current user id call ទៅនឹង បាទអញ្ចឹងគឺ API យើងគ្រាន់តែដតយកទៅប្រប្រើប្រើទៅបានហើយ insert ចូលទៅវាទៅជីចងទៅដំណៃនឹងបានហើយអញ្ចឹងវា apply មួយនឹងការងារហ្មងដែរនេះដូចគ្នាយើងសួរណាបាទគឺលែងនេះគឺវាបានតាមរយៈអញ្ចឹងណាគឺ react គាត់បោះទៅឲ្យ API API ចាប់យក user ID យកទៅ save អញ្ចឹងពេលដែលគេមានការ create អីហ្នឹងគឺគេពុំនៅ user ID មកជាមួយអញ្ចឹងយើងអាច save បានបន្តនេះណា yes okay តែសិនតិចបាទអញ្ចឹងនេះយើង គឺមិនញុំបានបកទៅកាន់ឲ្យទេអាបកបកទីយើងទៅកាន់ relation service បើឡើងញុំបកទៅវិញអញ្ចឹងចូលមើល online ps ជាងវិញអញ្ចឹងហើយទីនេះឲ្យញុំ search ត្រូវវាចេះញាត់ចូលណាគឺដូចអ្វីដែលយើងចង់បានប៉ុន្តែដល់ពេលអត់ត្រូវនេះ idiot មានទេណាវាវាវាមិនន័យថានេះ error ខ្ញុំឃើញអត់បាទ error បាទហើយដល់តែថាតើ list នឹងវាអត់មានអញ្ចឹងគឺយើងទៅដាក់លក្ខខណ្ឌនេះយើងបើដាក់លក្ខខណ្ឌ if ref ហើយនឹង nnge nng re.list phom chieng zero na cham ve chou .lang phom chieng zero pan ei ti ve ka pi jeung heu pe klae vi vi ot mien na chong vi ot ot nih ma na ba hai jeung aich dak l ma na l jeung dak tha alert message 1 na ba message oi .oi info jeung te jeung dak tha product ba not found នេះគេ not found ពីយ៉ាងនេះយមការពីហើយនេះតិចណាព្រោះឯងពេលដែលយើង search អត់មានវាសកាត់ជ្រាបអញ្ចឹងគឺយមម្ដងទៀតអញ្ចឹងករណីដែលយើង search អត់មានណាណាបែបនេះយើងឃើញ product not found អ្ហេអញ្ចឹងពេលខ្ញុំ search លេខ3 not found ដែរលេខ3មានណាលេខ3មានលេខ4មានប៉ុន្តែដល់ពេលលេខ1អត់មានអញ្ចឹងវាដាក់ថា not found ខ្ញុំ ক্লো ស្ទៅវិញពងវាជិះ not found ដែរណា ক্লো ស្ not found ដែរ បាទអញ្ចឹងហេតុអីដែលសហាតែអ oi ពេលដែលយើង clear វាចោលយើងបែរទៅជាបាទ call វាដែរអញ្ចឹងពេលនេះយើងការពារណា if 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 value oi នឹងគឺខុសពី oi <laughs> copy nail ណានឹងហើយ value នឹងខុសពីទៅតែយើង call យ៉ាងនេះតោះណាកុំអ oi <laughs> វា call ជា call ទៅណាទៅទៅ call ទៅដែរដូចយើងឃើញមិនអញ្ចឹងអញ្ចឹងគឺយើងអត់ទៅបោះទៅទេ តោះតែមានដូចយើងបោះទៅនេះដាក់ការពីណា while you copy null and while you copy empty string អញ្ចឹងលេងបានវាទៅ call api get data មកអញ្ចឹងល្បីលែង chainId ឥឡូវតោះខ្ញុំដាក់ថាលេខ5លេខ5 search អញ្ចឹងលេខ5វា search ណាវា add ចូលខ្ញុំឲ្យខ្ញុំ close វិញណាពងអញ្ចឹងវាអត់ call តោះណាលេខ1 search អត់មានខ្ញុំ close ខ្ញុំ close ណាហើយ wait wait អ <smgli>, ញ <yapa hermano> ្ចឹងវាដើរធម្មតាមានវាអត់មានណាពីកន្លោះចោលហើយមិញគឺ close វាទៅ call ចឹងយើងការពីលိုင်းហ្នឹងគឺកន្លែង on site នេះអូខេតោះអញ្ចឹងគឺឥឡូវយើងមិនប៉ុណ្ណឹងសិនហើយឥឡូវយើងបាន total ហើយអញ្ចឹង total ហ្នឹងនេះយើងអញ្ចឹងយើងអាចគិតទៅលើការឲ្យ purchase order ណាការ order របស់ POS មួយហ្នឹងណាបាទចំពោះការ Tính ឯកបានមួយហ្នឹងអញ្ចឹងយើងធ្វើមិនឥឡូវយើងសិក្សាទៅលើ table យងតិចយើងមើល អឺដូច្នេះបាននិយាយគឺយើងមាន order និង order detail បាទនេះគឺព័ត៌មានរបស់ table order ដែលមាន customer id user id បាទ user id បាទមាន order uh, status id ណា payment id នេះនេះយើងណា user id នេះគឺជា current current អ្នកប្រើប្រាស់ system ហ្នឹងឯងអញ្ចឹងគឺអាចនិយាយថាជា cashier ហ្នឹងឯងត្រឹមឬក៏ជាអ្នកគិតលុយនឹងប្រើក្នុង system ហ្នឹងណាអញ្ចឹងយើងត្រូវដតយកមកណាវាជា foreign key ហ្នឹងឯងត្រឹមណា customer id វាក៏វាក៏ជា foreign key ដែរបាទ order id នេះក៏ជា foreign key ដែរបាទនេះក៏ជា foreign key នេះគឺកលឹមរីរងវាណាបាទអញ្ចឹងគឺយើងត្រូវការហ្នឹងទៅហើយបន្ទាប់មកគឺឲ្យអាកលែង chic out ហ្នឹងគឺវាត្រូវការណាបាទគឺវាត្រូវការឲ្យព័ត៌មានព័ត៌មានប្រភេទហ្នឹងដូចមានណា customer id user id មានហើយ customer id មានហើយ payment method order setter ឲ្យហ្នឹង ព័ត៌មានគឺមាន total description អញ្ចឹងណាគឺយើងអាចដាក់ទៅនឹងទៅណាបាទដាក់ទៅនឹងណាបាទអញ្ចឹងគឺគ្នាឃើញមាន total មាន note is pad ណា is pad បែបប៉ុណ្្នេអញ្ចឹងនេះគឺជាអ្វីដែលយើងត្រូវកត់អញ្ចឹងយើងឃើញថាយើងមើលទៅគឺយើងមានព័ត៌មានមកអស់ហើយហើយ order detail នេះគឺជាអ្វីគឺជា record ដែលវាកត់ត្រានៅព័ត៌មាន body អា body invoice នេះណា body order ហ្នឹងឯណាមើលលឺ item នីមួយៗហ្នឹង we need to have the product id product name quantity និង price okay បាទយើងត្រូវសូណាបាទបាទអញ្ចឹងគឺឲ្យ order detail ហ្នឹងគឺជា table many ដែលមានទំនាក់ទំនងជាមួយនឹង order order មួយមាន order detail ច្រើន record ណាអញ្ចឹងគឺឃើញថាក្នុង order detail វា store នឹង store ព័ត៌មាន order id ដូច្នេះយើងសួរមកអញ្ចឹង user ហើយនឹង table posting ណាអានេះ order ហើយនឹង order detail នេះយើងឃើញអាច ID order ID ក្នុង table order detail ហ្នឹងឃើញអត់ជឹងអាហ្នឹងគឺជា foreign key ណាបាទវាជា foreign key ហើយខ្ញុំបានចងចង relationship រួចហើយណាគឺកាលពីសប្តាហ៍មុនមុនដែលខ្ញុំបានសិក្សាហ្នឹងគឺខ្ញុំបានចងហើយឥឡូវដូចនេះនេះនេះយើងនេះនៅទេណាបាទនៅទេបាទនេះដូចនៅណា automation ចងនេះគឺយើងដាក់ ID ប៉ុន្តែដូចជា table ខ្លះបានចងហើយយើងមើលទៅខ្លះដូចជាបានចងបាទយើងមើល product product uh, structure នេះនេះគឺបានចងណានេះឃើញទេ category ណាអញ្ចឹងនេះគឺជា foreign key ប៉ុន្តែគាត់ថានៅក្នុង order detail អត់តมันចងអញ្ចឹងអត់តចងដោយសារខ្ញុំមើលនេះវាអត់មានរូបសញ្ញា key នេះណាអញ្ចឹងវាអត់តចងឡើយទេបើទៅវាជា integer men ប៉ុន្តែវាអត់តចងហ្នឹងណាបាទអញ្ចឹងយើងត្រូវការឲ្យចងអាទាំង4ហ្នឹងណាបាទទាំង3ទាំង4ហ្នឹងអឺអញ្ចឹងគឺអូខេអញ្ចឹងឥឡូវខ្ញុំប្រសេសនៅការងារនេះនឹង ធ្វើធ្វើមិនកន្លែងចាប់ផ្ដើមយើងគិតទៅមើល process order មួយគឺ data ចូលនេះ data ចូលនេះអានេះខ្ញុំចৌកន្លែង structure នេះនេះនេះខ្ញុំឃើញចৌអស់នេះយើងចងចង relationship នេះនេះ foreign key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  អញ្ចឹងគឺ ID នេះគឺសុទ្ធតែមានតំណងជាមួយនឹង table មួយមួយណាបាទគឺដែលយើងទៅគិត អរ케이អញ្ចឹងគឺសូត្រថាយើងមាន API order ហើយរីនៅនេះសម្រួលសូណាគឺអត់ទាន់មាន API order នៅឡើយទេអាណាត់បាទអញ្ចឹងគឺ currently គឺឃើញថាយើងមានប៊ូតុង check out មួយណាគ្នាអញ្ចឹងប៊ូតុង check out យើងត្រូវ function នឹងតិចបាទហើយ find check out នេះហែមែនទេបាទប៊ូតុង check out ហ្នឹងបាទប៊ូតុង check out នេះគឺយើងត្រូវមានហើយថាបើយើងមើលទៅត្រូវមាន parameter បោះទៅបោះទៅខាងណា បងតើយើងគូរ design ខាង API សិនតាន់ប្រត់ណាយើងត្រូវបកទៅកាន់ API សិន close to right អញ្ចឹងគឺខ្ញុំត្រូវ make API order 1ណា create order 1អូខេបាទអញ្ចឹងគឺខ្ញុំសូមបង្កើតការងារមួយក្នុងខាង API ដើម្បីយើង create order API ឲ្យគេអញ្ចឹងយើងចូលមកខាង API បន្តិចចាប់ផ្ដើមធ្វើការងារបន្តអញ្ចឹងនេះយើងមើលមួយមួយបាទអញ្ចឹងគឺខ្ញុំបង្កើតរ៉តមួយទៀតដាក់ថា order ណា បាទ order ចុះបាទ order អញ្ចឹង dot route អញ្ចឹងគឺខ្ញុំ copy route ហ្នឹងយកទៅហើយដើម្បីយកទៅ create route ហ្នឹងនៅក្នុង structure យើងចូលក្នុង route mouse ស្ដាម new file order.route.js បាទចំពោះឲ្យតម្រុងនៅក្នុងការ declare មិនខុសពីមុនហ្នឹងឯងខ្ញុំសូម clone ជាងពីគេមកហើយយកទៅផាស current file មិនចុះណាហើយខ្ញុំគ្រាន់តែដូរឈ្មោះ route វាទៅបានហើយអូខេ ឥឡូវខ្ញុំដូរទៅជាពាក្យថា order វិញ order okay save បន្ទាប់មកខ្ញុំ create controller order controller មួយនៅស្ដាំនៅក្នុងកន្លែងទីតាំង controller .js អេខ្ញុំសូម clone នេះគ្នាដែរពីពី role មកចុះណាបាទបាទបោះចូលនៅក្នុងកន្លែង order នេះចុះហើយខ្ញុំនឹងកែតាមក្រោយទៅណាប្រើដូចគ្នាទេនេះកែឈ្មោះតាមក្រោយប៉ុន្តែ function វាស្រដៀងគ្នានេះណា ចុ <todil |ms|> ះច <toh> ឹងគឺនេះគឺអានេះគឺខ្ញុំអត់ទាន់ទៅពិតវាទៅ function នេះ function get all វាទៅ select ផ្កាយချင်း table order នេះយើងនេះ select select ផ្កាយ from order នេះអូខេ from order ចឹងអានេះគឺឲ្យខ្ញុំទុកវាឲ្យចាំចោលសោះហើយបាទអានេះគឺ find total ណាចឹង find total អានេះគឺឲ្យ total ខ្ញុំបិទចោលចាអានេះឈ្នេះយើងអាចដាក់ថា list ទៅបាទចឹងបើគេថា we list order ချင်းទៅណា walli order ប៉ុន្តែឥឡូវយើងចង់ call ទៅលើ function ហើយ order ណា order នេះ order ហើយ create order ហ្នឹងបាទនេះនិយាយបាទ create នេះគឺបានន័យថាគឺជា function create order បាទសិក្សាជាមួយខ្ញុំអញ្ចឹងវាតើការ insert into ចូលក្នុង table មួយណា table គឺ table order មាននេះបាទ order ហើយបន្តមកទៀតវាត្រូវមាន column ពវណាអញ្ចឹង column វានៅក្នុង table order នេះងឹងណាអញ្ចឹងគឺនេះយើងអាច copy បានអរនេះយើង copy អាចបានទេហើយ copy បានខ្ញុំសូមធ្វើលេខនេះនេះ select នេះនេះ column វានិយាយនេះគឺ column វាទាំងអស់នេះ copy má nhưng mà các bài này đầm bay dương đắng là thay vì mình cần class thế vì thi dương thua lớn này ở à, chơi ở à, thua lớn tại sao dương copy phiên lăng video tập bài dương mình sẽ preview này insert into này thì những tí mối cứ customer id đã máu và miền user id đã máu miền ở order setter id và hay nâng payment method id Tôi tỏ mà tiếp. អីនេះណា total total man ហើយមាន note អត់មាន comment អត់បាទហើយបន្តមកទៀត is pad បើថា invoice ហ្នឹងគឺ order ហ្នឹងគឺ pad ហើយនៅអញ្ចឹងណាប៉ណ្ណឹងចាស់នេះហើយយើងលុបនេះចោលពងអញ្ចឹងយើងមើល field យើងមានមិនមែន1 2 3 4 5 6 7ណាមាន7 field ដែលត្រូវ insert ចូលអញ្ចឹងខ្ញុំសូម អឺប្រតាមសញ្ញានេះទៅដើម្បីយើង alloy គេអាច insert 7 field ចូលបានអញ្ចឹងសួរថា parameter យើងត្រូវម៉ានយើងត្រូវមានប៉ុណ្ណឹងដែរនេះយើងនេះបោះមកពីខាងខាងខាង front end ណាខាងទីនេះមកហ្នឹងក៏ប៉ុណ្ណឹងដែរ API វាណាប៉ុណ្ណឹងដែរមិនតែយើងត្រូវការងារត្រូវការ request body custom ID នេះនេះនេះឈਿੰងពីហើយគេគេ create order មកណាបាទបាទគឺ create order មក អញ្ចឹងបើយើង execute line នេះគឺវានឹងធ្វើការងាយ insert ចូលក្នុង order ណាបើ insert ចូល order មិនតែវានៅមានប្រ cesse ច្រើនតទៅមុខទៀតណាហើយតកតនឹង insert ចូលក្នុង order detail ម្ដងទៀតបាទអញ្ចឹងអានេះគឺខ្ញុំសុំ input ចូលក្រោមមកនេះ1 2 3 4 5 6 7ណា សួរថា parameter អស់នៅដូចខ្ញុំបាននិយាយយើងមក click នេះនេះណាវាមិនមែនធ្វើការងារមួយ table ទេវាត្រូវការបោះព័ត៌មានទាំងអស់នោះមកហើយវាត្រូវការបោះ array product មកទៀតយកនេះនេះយើងអញ្ចឹងនេះគឺខ្ញុំត្រូវត្រង់ parameter គឺ array notha array product បាទ array product ហ៎អញ្ចឹងវាវាជាតម្រង array array នៃ product ដែលយើងត្រូវយក insert ចូលក្នុង table នេះ table table គេនេះយើងគឺអ bà cứ theo bộ order detail thẳng nhé, nhưng thực cá nhé, nhưng thực cá, <laughs> okay បាទអញ្ចឹងគឺតទៅទៀតអូខេអញ្ចឹងគឺប្រセសនេះគឺថាវា insert ចូលក្នុង table order ណាបាទនេះខ្ញុំតាំងថា actual order មួយចោះមកច្រឡំណា param order ណាគ្នាយើងប្រសើរវាមាន fit វាមានការងារច្រើនតែយើងច្រឡំគ្នានេះគឺមួយ block actual order ហើយនិង param order អញ្ចឹងគឺអអានេះគឺមកក 𝐞 ចប់នឹងគ្នាវាណានេះគឺការងារជាមួយនឹង for table order ណា for table order ឥឡូវយើងអត់តន់ចប់ទេមកមកមក list មក create នឹងគឺត្រូវការងាយជាមួយនឹង for table order details អេដូច្នេះវាធ្វើមកក៏ចប់ទៀតខ្ញុំបង្កើតអនុញ្ញាតបន្តទៀតបាទដូច្នេះ kon ដាក់ថា actual all order details ស្មើឯងដូច្នេះណាហើយក៏ដូចនេះដែរឲ្យ kon Ừ, actual a uh, param a uh, param order detail នេះវាជាអីហើយក៏អត់តោះដែរវានៅកន្លែងហីគេហើយខ្ញុំដាក់ថា restock for restock in table product នេះណាជន្មថា con uh, actual អី restock ចឹងណាបារី stock ចេះហើយបន្តមកទៀតខ្ញុំបង្កើតអញ្ចឹងចោះឲ្យវាដាច់ពីគ្នាក្នុងឲ្យវាច្រឡំអូខេហើយយើងនឹងសេ query តាមក្រោយ conn ហើយ param ឲ្យ restock ចេះទៅយើងសេយ៉ាងទៅយើងដឹងថា function នេះគឺសម្រាប់ធ្វើការងារជាមួយនឹង restock អូខេនេះអូខេ អរយ៉ាងនេះគឺខ្ញុំគិតថាវាដឹងហើយដែលស្អាបបើយើងបោះមកគឺវានៅ insert ចូលហើយចំពោះកន្លែងនេះគឺយើងធ្វើមិនបាទ insert នៅក្នុង table product នេះយើងបាទ insert ចូលក្នុង table order detail ន yes. <t>? េ <ie diy> so It's It's so a... ះអញ្ចឹង query យើងត្រូវសរសេរថាហើយ insert into បាទ order detail ណាបាទសូមមើល table វិញនេះ

ក লাম ចំន im ដាក់ក লাম ហើយអានេះគឺ value ដែលត្រូវដាក់ចូលអញ្ចឹងក লাম យើងទី1គឺ order id អានេះគឺ id parent វាណាហើយបន្ទាប់មកទៀត product id មួយណាអេបន្ទាប់មកទៀត quantity មែននេះយើងទៅគិតហ្នឹងគេធ្វើម៉េចតែបន្ទាប់មកទៀត price mean out discount mean out ចឹងណាអហើយ product price discount buy អស់នេះវាសាមានកលំ discount discount you know, buy ទ yeah. hey, you know, ៀតជឹងណាខ្ញុំដាក់វាចោលជឹងសោះបាទហើយក្នុង table product ហ្នឹង discount buy ហើយយើងមាន total បាទយើង calculate វាសរុបណាអញ្ចឹងយើងរាប់ណាបាទ1 2 3 4 5 6 7នេះគ្នាណាអញ្ចឹង7នេះគ្នាណាខ្ញុំដាក់ copy នេះមកគឺ7នេះគ្នាដែរបាទ លុបច <in the> ូលត่อนនេះវិញយើងបាទ7នេះគ្នាបាទ7នេះគ្នាអញ្ចឹងកន្លែងនេះ parameter parameter គឺជា array នេះគ្នាយើងគឺជា array ណាគឺជា array product អញ្ចឹងកន្លែងនេះគឺយើងត្រូវ loop ណា loop នេះអញ្ចឹងយក product array ហ្នឹងគឺ .map មកដើម្បី loop វាជញ្ហើយណាវាជា array អញ្ចឹង map វាបានไอ റ്റം ហើយនឹងហើយ index ពីនេះមកដាក់ចូលទៅនេះព័ត៌ក្នុងមួយ order ហ្នឹងវាមាន multiple product ដែលគេ order អញ្ចឹងវាត្រូវ insert ទៅក្នុងច្រើនច្រើន record អញ្ចឹងណាឥឡូវខ្ញុំប្រើឲ្យសាមញ្ញសិនគឺឲ្យប្រើ loop ដើម្បី insert ចូលក្នុង table order detail នេះអញ្ចឹង parameter ទៅនេះយើងទៅគិតណា parameter ទៅគឺខ្លះ parameter ទៅគឺ order id product id បាទ quantity price discount អញ្ចឹងណា discount price status អីជឹងទៅបាទអូខេ

double search ចូលក្នុង table order detail the id យកជញ្ជីងពី order table table order ចូល id ទៅ table. table order មកណាអូខេយកពី table order ត្រូវប៉ុន្តែយកយកមកយកព្រៀងព្រៀងឬក៏យកពីណាមកមកពីណា Okay, cả rần. Cả rần, à, à, ID របស់យើងគឺទៅទៅដើម្បីបោះចូលទៅ table order ទៅវាមានបាន ID ខ្ញុំចាប់ ID យកអូខេហ្នឹងហើយត្រូវបានថាឲ្យយើងទាញយករ៉ាន់រ៉ាន់ ID ដែលបាន insert ភ្លាមហ្នឹងណាមួយ order ហ្នឹងគឺយើងត្រូវមានថាយើងត្រូវធ្វើម៉េចទាញយក ID ហ្នឹងយកមកទិញបានអត់ចឹងណាអញ្ចឹងគឺគេហៅថា insert ID បាទអា ID ដែលបាន insert ហ្នឹងណាអញ្ចឹងគឺយើងទៅទាញជញ្ជឹងពី record ហ្នឹងយកមកដាក់ចូលទៅហ្នឹងអញ្ចឹងគឺ ហើយនិយាយថាអានឹងគឺវាបេះទៅលើអា query លើនេះពេលដែលវា execute job ហ្នឹងគឺវាត្រូវ biet ឲ្យទៅមាន data មកអញ្ចឹងអានេះគឺវាត្រូវដាក់ជាសិននេះ data ណាគណិត data នេះអញ្ចឹងនេះគឺយើងដាក់ថាឲ្យ data order ណា data order អញ្ចឹង data order ហ្នឹងគឺពេលដែលវា execute job ហើយវាមាន property មួយណាដែលត្រូវ return មក object ហ្នឹងណា object object ពេលដែលវា process insert វាមាន Vì mình là ở cái hai thà khi mối đại vì ở return ID insert ở dân. Chẳng cứ chung với cứ uh, insert ID nhé. Chẳng cứ đầm bay tin bán cứ dân ai tin bán. Dọc order nâng cứ nè. À đi giá đi bán issue nâng cứ dân dot ở xe dô màu. Chẳng parameter với dọc order dot insert insert ở và insert ID. Nhưng mà chạm tới anh ấy cứ tỏ dân cần show mới đấy. Như dân phải chia sẻ chẳng về đây Inserted ID By inserted ID. You must jump Oh my actual. Note my actual insert. Get ID. Last ID insert. នេះនេះនេះសើទូចដែរបារីសាល់ណាបាអ៊ីនសឺតអាយឌីណាសើទូចណាបងដល់ដល់សើទូចពីមុខណានេះបែបនេះណាជាងនេះឲ្យមកគ្នាយើងអត់ប្រកាសអត់ដាល់ទេគ្នាយើងអាចទៅអ៊ីនស្ពីកមើលបានណាអាចអាចអាយឌីបានអីទេមួយអា API ផ្សេងឃើញបាទអានេះគឺវិធីរោអានឹងទី1ណាបាទតោះសំនួរសំនួរទី2តើប៉ណ្ណអាយឌីមកពីណានេះយើង តើប្រដាក ID មកពីណាតើប្រដាក ID នេះតោះនេះយើងជួយឆ្លៃតទៀតមកយើងដឹង flow វាហ្នឹងបាទតើប្រដាក ID ហ្នឹងមកមកពីណា តាមទៀតនេះគឺគាត់កម្មរយៈគាត់ដាក់តែយើងយើងចូលអតីតជននៅកន្លែង React ជាជាក់នេះមែនទេប៉ុណ្្នឹងមែនណបាទអញ្ចឹងសួរធម្មតាដល់នេះគឺយើងយកយកតាមមួយណាវិញម្ដងនេះឥឡូវយើងយល់ថាយើងចាប់យកទៅកន្លែងខាង React គាត់ select អីយកយកមក តែនៅលើតើ API ដែលយើងចង់ធ្វើការងារជាមួយនឹងវានេះគឺ insert multiple product ហ្នឹងគឺយើងយកជញ្ជីងពីណាវិញចឹង design មិនេចនេះណាបាទអញ្ចឹងគឺយើងមើលមើលមាន parameter ដែលយើងអាចប្រាប់បានណា ន language... េះនេះខ្ញុំប្រកាសអញ្ញត្តិមួយហ៎គឺ array product អញ្ចឹងបើគ្នាយើងទៅមើលពីរូបរាងវាណាអញ្ចឹងគឺរូបរាងវាគឺយើងនឹងបោះមកគឺយើងនឹងស மை មើលវាទៅតែមានដូចជាព័ត៌មានសំខាន់ ID price quantity គឺយើងទៅមានរូបរាងហ្នឹងយល់ទេបាទអញ្ចឹងគឺយើងត្រូវការ array ហ្នឹងមកអញ្ចឹងយើងស மை ស மை រូបនឹងជិញហ៎នេះ array នេះទៅស மை data នឹងជិញសិនណាបើយើងអាចគិតបានណាអញ្ចឹងវាវាជារូបរាងវិញចេះហើយមាន object ចេះហើយមាន ID ណា ID មួយយឹងទៅបន្តមកវាមានអីវាមានលើជាឲ្យ price វាមានឲ្យ price តម្លៃយូយឹងណាតម្លៃម៉ានហើយសួរថាគេមាន QTY ម៉ានអេចឹងទៅ QTY មួយយឹងទៅហើយមាន discount អត់យឹងណាបាទ discount អត់បាទចឹងទៅបាទបាទចឹងហ្នឹងគឺមកពីនេះណាប៉ះ ID មាន quantity ប៉ះ price ចឹងណាហើយមាន name មួយយឹងទៅ អូខេឥឡូវចឹងគឺយើងគេថាខ្ញុំសួរថា product ID មកពីណាអូខេគឺបានមកពី array ហ្នឹងអានេះគឺបានថាមួយ product របស់ពីរវាចឹងពីរចេះហើយរូបរាងវានេះខ្ញុំខ្ញុំខ្ញុំ draw ខ្ញុំគូឲ្យមើលថាគឺគឺវាលីគឺបែបហ្នឹងអញ្ចឹងគឺវាជា array វាជា array អញ្ចឹងយើងប្រើ loop នេះអញ្ចឹងបាន head phone ខ្ញុំកាត់អា code ហ្នឹងដាក់ចូលក្នុង loop ហ៎អញ្ចឹង loop ហ្នឹងគឺយើង loop ពលាចឹងដើម្បីបានមួយៗហ្នឹងណាអញ្ចឹងគឺសួរថាបាន product ID ហ្នឹងមកពីណាអូខេគឺបានពី item នេះ .id មែនណាស់ .id ទី1មិនចឹងមែនទេបាទតទៅទៀតសួរថា product quantity ប uh, ានព uh, ីណា quantity uh, នេះគឺជាចំនួននៃគេ order ណាអញ្ចឹងចំនួននៃគេ order នៃគេបោះមកនេះគឺយើងប្រសេសនៅក្នុងឈ្មោះគឺ divide មែនទេយើងអញ្ចឹងគឺយើងដាក់ divide divide អឺគេទីប្រយេអូខេ price នេះគឺយើងមានស្រាប់ហើយអញ្ចឹងគឺ item.price អ្ហ nah េអឺចំពោ <tuh>. <tuh>. ះ discount នេះខ្ញុំអត់តាន់មានទេយើងខ្ញុំសូមដាក់00ស្្នឹងណា feature នេះនឹងបាន integrate ចូលទេខ្ញុំដាក់00ចុះអត់មាន discount ទេហើយអត់មាន discount price ទេ0ខ្ញុំឲ្យអ្វីចឹងបានណាហើយចំពោះ total នៅពីណាស់នេះយើងនេះ total វាណា total នេះតើតែយើងយកពីគុណចុះគ្នាមែនទេបាទគឺយើងអាចយកពីគុណចុះគ្នាបានណាបាទអញ្ចឹងគឺយើងអាច assess យកហ្មងគឺយកយក quantity គុណនឹង price ដើម្បីរក total វាណា តែត and <hoje> <mit> ែបើយ <that> ើង <physical> ម <choiceProfescurship> ើលឲ្យណឹងមិនមែនវាវាត្រូវមាន calculate ជាមួយ discount ឲ្យយើងណាព្រោះតែយើងអត់មាន feature ខ្ញុំអត់ចង់ដាក់ជាងនេះវាទៅចឹងចឹងមកតែពេលដែលវាបោះចូលគឺវាត្រូវយក base quantity គុណហើយនឹង price ចឹងគឺត្រូវតើចឹងបើគេទិញ2វាត្រូវយក2គុណហើយនឹងចំនួន price នឹងទៅនៃការិនប្រដាក់នឹងវាឃើញ total ចឹង total នឹងវា insert ចូលក្នុង column នេះត្រូវទេណាអូខេបាទហ្នឹងហេះគឺជាកន្លែងដែលយើងធ្វើការងារនេះណាចឹង parameter យើងមាន order ID នេះមួយ 2 3 4 5 6និង7ណាត្រឹមត្រូវណាអញ្ចឹងយើងប្រសេះឲ្យ query execute មកគឺឲ្យដល់យកបាទឲ្យប្រកាស constant បន្តិចឲ្យដាក់ថា data order detail ស្មើនឹង await បាទគឺ db.queries អញ្ចឹងដាក់ query ចូលមកទីមួយគឺ actual ហ្នឹងហើយនឹង parameter នេះពី parameter នេះ ជំរាបសួរចុះហើយនៅនេះនេះនេះតើយើង function តើយើង async តើនេះហ៎នេះបាក់មុខហ្នឹងណាបាទអូខេអញ្ចឹងនេះគឺ process គេហៅថា create បាទគឺបាទគឺអីគេគ្នាយើងបាទគឺធ្វើកងារហ្នឹងគឺ add ចូលក្នុង order detail បាទ add to order detail add ចូលក្នុង order detail បាទ add ចូលក្នុង order detail ហើយបន្តមកទៀតពេលដែលវា add ចូលយើងក៏ត្រូវដក stock ដែរមែនទេយើង បាទអញ្ចឹងគឺដកនឹងជាមួយគ្នាមែនណាបាទអញ្ចឹងនេះគឺយើង restock តើក្នុងក្នុង loop នឹងតែម្ដងមែនណានេះកាត់ចូលមកណាយើងធ្វើក្នុង loop នឹងតែម្ដងពួកឯងយើងដឹងថា product ID គេគេតិចប្រមាណអីមិនយើងដកនឹងហ្នឹងមកមែនតែគេ update stock ណាបាទ restock ឬក៏យើងអាចនិយាយថា update stock stock of quantity ណានៅក្នុង table product របស់យើងកាលនេះយើងឃើញ stock វាប្រមាណ10មែនណាមានថាវាមាន10 available តែពេលយើងទិញមួយវាសល់9ណាអញ្ចឹងពេលដែលលក់ក្រោយគេប្រើគឺសល់9ストុកហ្នឹងណាបាទអញ្ចឹងគឺយើងត្រូវ update stock ហ្នឹងណាអញ្ចឹងគឺបេះលើគេបេះលើប្រដាក់ដៃគេទិញនឹងចះស្ដាយនេះគ្នាតែគេទិញប្រមាណប្រដាក់ ID 1ណាមិនអញ្ចឹងមែនទេបាទប្រដាក់ ID 1ណាអូខេអញ្ចឹងយើងឲ្យធ្វើការងារនឹងហ្នឹងជាមួយគ្នាអញ្ចឹងគឺយើងសាកមិនដើម្បី update quantity បានតោះអញ្ចឹងគឺយើងសិក្សាជាមួយនឹងការ update quantity អរល ভাই update គឺយើង process query update មកដល់យើងប្រាពាកថា update table update គ្នាយើងស្អាមិនបាទ update មាន keyword table អគ្នាយើងអត់មានណា update update យោមកណា update ឲ្យ role អញ្ចឹង update គឺ update table product បន្ទាប់មកទៀតយើង update តែ quantity ទេអញ្ចឹងគឺយើង set set dikay ra ki bat sir set quantity នេះកលឹមនេះឈ្មោះអីចូលមើលបន្តិចមកក្នុង table product អឺនេះអញ្ចឹង product គឺ quantity នេះនេះ quantity នេះអញ្ចឹងគឺយើងត្រូវយក quantity នឹង quantity ស្មើណាស្មើ current ក្រានខាងខាងឆ្វេងគឺជាអ្នកទទួលយកណាបាទហើយខាងស្ដាំគឺជាអ្នកអាសាញ់ឲ្យនេះគឺខាងស្ដាំយើងយក V ដកជាមួយនឹង parameter ដែលយើងបោះចូលនេះណាតោះនេះយើងបាទថាវាយក current stock យក current Qty ដែលវាមានគាត់ current quantity ដែលវាមានគឺដកជាមួយទីគេបានតិញជាសញ្ញាស្រួណាជើង parameter គឺយើងប្រើពិសេស parameter មួយគឺ parameter item.qty item doctors divide គឺជាចំនួនបាទចំនួនដែលគេតិញណាក្នុង product នេះមួយមួយហ្នឹងអូខេអូខេបន្តបន្ទាប់គឺក្នុងការ update គឺយើងត្រូវមាន condition មួយណា where where uh, id បាទ id ស្មើជាមួយនឹងអីគេបើថាយើងត្រូវដឹងថា update ហ្នឹងគឺ update ទៅលើ record មួយណាអញ្ចឹងគឺវាតែមាន id ណា ID មួយណានេះ ID នេះ នេះយ៉ាងងាយឌីប្រដាក់អាយឌីនេះនេះ item.id នេះគឺជាប្រដាក់អាយឌីនេះយើណាអញ្ចឹងនេះគឺយើងត្រូវដាក់ parameters មួយទៀតគឺ item.id ដែលជា ID របស់ product អូខេជុងបញ្ចប់គឺយើងប្រើ SQL នេះណាដើម្បី update stock data ហើយ update stock smart ហ okay. ើយ await អូខ uh, េយកឲ្យ db.query បាតុម៉ាទិតគឺយើងយក actual restock ដាក់ parameter ចូលណាបែ matching feature នឹងចូល3 table ណា insert ចូលក្នុង table order មួយហើយ insert ចូលក្នុង table order detail ជ្រៅនេះ code base ទៅលើ product detail ហើយក៏វា update នៅក្នុង table product ដែរណាអញ្ចឹងគឺវា insert ចូលមួយណាវា update ឲ្យមួយនឹងចូលណាបាទ โอเคបាទអញ្ចឹងគឺអឺប៉ុណ្ណឹងបាទនេះនេះយើងអញ្ចឹងអានេះគឺខ្ញុំដាក់លក្ខខណ្ឌថា if data.fix row នេះ data នេះគឺខុសហើយលើយើងប្រើ data order វិញណាបាទ data order នេះហើយបាទ data order នេះហើយ fix row មាន fix row គឺយើងថា insert success ណាឬក៏យើងថា order complete អញ្ចឹងណា order success អញ្ចឹងទៅបាទ cái này cứ return sister small file cái này bị error cả lại cái này nên cứ chơi API thì dùng API order này và API order <laughs> Uh, db dot uh, begin transition, okay. ហើយបន្តមកទៀត db.commit db..commit ហើយបើសិនជាវាមាន error db.rollback អរិះហៅគេហៅអាករណីដែល query យើងមាន multiple query តទៅនឹងការ insert update អញ្ចឹងណាអញ្ចឹងវា error វាចេះឲ្យវាវាអាចមានកន្លែងមួយ fail យើងឲ្យវា rollback ណាព្រោះឲ្យយើងការពារបើសិនបើយើងអត់មានអា feature ហ្នឹងទេ we អាច form a back, tha, uh, này, này đi, uh, commit ទៅ commit អញ្ចឹងដេតតែយើងខុសយើងតោះណាដេតតែយើងគឺខុសទិន្នន័យអញ្ចឹងគឺ rollback គេហៅថា transition view ណាវា delete អានេះ begin transaction អានេះហើយ commit ណា commit អានេះគឺ rollback អញ្ចឹងបើសិនបាទវាដើរពីលើចាប់ដើម begin មកដើររហូតអត់មាន error ណាមួយទេអានេះគឺវា db commit អញ្ចឹងវាវាដើរទៅធម្មតាប៉ុន្តែបើសិនជិវាមាន error ណាមួយចូល catch catch វានឹង rollback rollback មានថាមិនឧទាហរណ៍ អានេះវា insert order complete ហើយតែដល់ពេលមកដល់កន្លងវា error អញ្ចឹង error វាចេះ rollback វិញវាអត់ធ្វើអីទៀតទេណាអានេះវាវា rollback វាថយក្រោយវិញអញ្ចឹងណាបើថាវាអត់ធ្វើទាំងអស់អញ្ចឹងវារក្សា data នេះគឺនៅដដែលវាអត់មានប៉ះពាល់ insert មួយកណាត់ចូលមួយកណាត់អត់ទេណាអញ្ចឹងអានេះគឺជាកាពីណា db.begin transaction.commit ហើយនិង .rollback អូខេហឺមហឺម ចឹងនេះគឺ API នេះគឺរានហើយអញ្ចឹងគឺអូខេយើង testing ជាមួយគ្នាតកតងជាមួយនឹងការ create order មកក្នុង POS អញ្ចឹងគឺយើងចាប់បានបង្កើត parameter អូខេចឹងចូលមកក្នុង order detail controller order controller យើងមើល parameter ដែលយើងត្រូវការបោះមកប៉ានេះមែនទេ copy មក copy ទាំងអស់ហ្នឹងមកអញ្ចឹងបង្កើតនេះយើងបោះគេប៉ុណ្្នឹងដែរនេះចឹង customer id មួយណា យើងឲ្យដាក់ status បានក៏បានដែរអត់អីទេដោយសារតែយើងចង់ឲ្យដឹងថាវាដែរបានអត់ខ្ញុំបានអត់ចឹងណាហើយនេះគឺ ID ដែរនេះគឺ payment method ID បាទនេះគឺ total នេះគឺ note ជា comment នេះគឺ is paid បាទ paid គឺយើងដឹងហេះបាទនេះគឺ array ណាបាទតោះ customer ID ណាខ្ញុំសូមដាក់ flag flag វាទៅ customer ID មួយណានេះខ្ញុំសន្មត់ថា customer ID ហ្នឹងគឺអត់មានណា បាទបើអត់មានយើងត្រូវ insert ចូលណាគ្នាយើង insert មួយ record ចូលសិនមកណាខ្ញុំបើកថា custom ID list 1ចឹងចូលនេះសិនឲ្យយើងមានតិននេះសិនតែចឹងទី error តែតែវាត្រូវការណាយាអឺបាទ ID ខ្ញុំសូមបាទអូខេដល់លេខ1ទៅ ID លេខ1អឺបន្តមកទៀត first name first name first name ឈ្មោះអុយសុកបូណាទាំងទៅសុកបូ បាទបងណាអឺមាន last name អ uh, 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 e ូសូ ਰੀ ណាស់មាន gender ណា gender គឺអឺលេខ1ហ្នឹងទៅហើយបន្តមកទៀតអើយ email detail បាទ telephone 0 92 889966ហ្នឹងទៅអើយ is password ហ្នឹងខ្ញុំដាក់ឲ្យចោលជឿណាបាទ1 2បាទ ពី3 4 5 6អីចឹងទៅ is active នេះគឺស្មើលេខ1អូខេអានេះគឺ create add អូខេគឺខ្ញុំអត់ដាក់ទេណាវា default អីចឹងទៅបាទជឹងនេះយើងស្អីចឹងបានជឹងយើងមើលទៅនេះគឺជា query វាណា query បងគោមកគោអញ្ចឹងគឺយើងបាន customer លេខ1បាទខ្ញុំ database uh, table all table អីខ្ញុំបាក់ថា insert ណា .sql ទុកនេះចាំណាបាទទុកនេះចាំចា៎អញ្ចឹងគឺគ្នាយើងឃើញចូលចូលណាបាទ custom id អញ្ចឹងគឺបាន customer មួយហើយគឺ id លេខ1តោះតែយើងដាក់អញ្ចឹងហ្នឹងយើងអាច insert ចូលក្នុង table order នេះបានព្រោះ order នេះវាត្រូវការ

អ៉ផេតជិនគឺ ID 07នេះយើងអញ្ចឹងយើងទៅចាំថាលេខ7ហ្នឹងគឺ by default គឺផេតនេះលេខ7ក្រៅពីហ្នឹងគឺអត់តន់ផេតទេឧទាហរណ៍ណា Yes តោះផេមមិនមេតតផេមមិនមេតតគឺវិធីផេមមិនដោយដោយវិធីណាអញ្ចឹងយើងមើលសិនណាឧទាហរណ៍គេផេមមិនតាម cash យល់ណា cash cash ខាងនេះគេ on delivery ហ្នឹងណាខ្ញុំសូមដូរដាក់តាម cash ចូលណា Okay on hand ណា cash on hand យើងចឹងលេខ1ណាបាទលេខ1តោះ total total ន er, er, េះយើងអាចដាក់បានហើយគឺយើងយក total យើងនេះយើងយើងឃើញមាន variable total យើងអត់នេះ step យើងណាយើងខំ row នេះយើងខំ row total នេះយើងទៅមើលលើតិចមកហើយយើងមាននេះ sub total total មានអត់ yes ចា total ហ្នឹងគឺជា total ដែលយើងទៅបោះឲ្យ API ខ្ញុំដាក់ឲ្យមកគឺ total នេះ total total state command នេះគឺខ្ញុំដាក់ empty string បើ i pad ខ្ញុំសន្មតថាវា true ណាជឹងបលេថាគឺ pad ហើយវាបែទៅលើ setter នេះណាបើមិនជា7បលេថាវាវា pad array product នេះគឺ array ដែលគេបានតិញយល់ទេណា array មួយណាគឺ list ហ្នឹងឯងនេះយើង list ហ៎ list នេះគឺជា state ដែរដែលយើង add choose add long add choose add long គឺ store នៅហ្នឹងឯងជឹងយើងបោះហ្នឹងទៅឲ្យគេតែម្ដងណាបោះហ្នឹងទៅតែម្ដងណា ច no? nice okay, ុ it, ះហ្នឹងគឺវាមានណាវាមាននៅក្នុងហ្នឹងគឺបោះទៅវាមានអីគេវាមាន product ID វាមាន price វាមាន product description អូខេមាន SKU ID មាន quantity បានហ្នឹងណាអូខេនេះគឺជា parameter ដែលយើងត្រូវបោះឲ្យ API របស់យើងជឿសន្មត់ថាខ្ញុំបានឲ្យបោះទៅប៉ុណ្្នឹងហើយពួកអាចដាក់ static នេះគឺយើងត្រូវបង្កើតឲ្យ dynamic dynamic គឺតាមរយៈ metrics នេះយើងត្រូវបង្កើត combobox ហើយយើងត្រូវ select customer មួយណា method មួយណា order មួយណាណាយើងត្រូវ select dynamic ទៅឥឡូវខ្ញុំដាក់ static សិនហើយយើងធ្វើ metrics ឲ្យពេលយើង click ឲ្យទៅវា ចូលក្នុង order success បន្ទាប់មកទៀត order detail success ហើយនឹង cut stock success នឹងខ្ញុំចង់បានហ្នឹងណាតោះជិះ call API ព្រោះយើងបន្តមកគឺធ្វើការងារ call request function អញ្ចឹងគឺខ្ញុំដាក់ថា con respond អញ្ចឹង request ហើយស្មើនឹង await អូខេអញ្ចឹងគឺយើងដាក់ API ចូលគឺ API order method of មានថាគេធ្វើការងារគឺ order method of ច okay. okay, uh, uh, ុ okay, ះន okay, េះគឺយើងដាក់ asin មកអេបឹងណាហើយយើងមាន data បន្តិចគឺបោះ parameter ទៅណាគឺ data គឺ sorry ណាគឺឲ្យ parameter អូខេ parameter អឺ if ខ្ញុំដាក់ថា rest បាទបសិនជា rest អូខេបសិនជា response សុខសប្បាយណា បាទខ្ញុំសូមសូមិសេកគេណាអញ្ចឹងមីសេក.ហើយ success គ្រាន់តែ alert ទេណា alert មើលសិនដប់ថា rest .មីសេកប៉ុន្តែផ្ទុយទៅវិញហើយ l a -L e l s d e l ខ្ញុំដាក់ថាមីសេកបាទអញ្ចឹងគឺខ្ញុំដាក់ថា error error ខ្ញុំសូម static message គឺ samsung wrong Okay. នេះនេះគឺជាក្លែងរបស់ឈឹកអាវនេះយើងបាទអញ្ចឹងយើងសាកមើលតើវាចូលអត់ណាចូលអត់យើងមើលក្នុង table product យើងអាចចូលមើលបានឧទាហរណ៍ឥឡូវយើងមាន product ឲ្យនេះវាមាន number ទេវាមាន ID យើងអត់ដឹងណាតោះតយើងមើល ID ណាឥឡូវខ្ញុំសូមចូលក្នុង table product ទីដើម្បីយើងមើលក្នុង report ហ្នឹងមក product um, product ក្លែង ID ខ្ញុំសូមដាក់ so id ហ្មងមិនអត់ so id ណា so id តែម្ដងចឹងនេះខ្ញុំសូមបិទ render មកវាចេញ id នេះហ្នឹងចឹង ID ដូចគេចេះក្បាលនេះខ្ញុំយើងដាក់ពីរ record ដាក់មួយទៀតអាហ្នឹងគឺប្រហែល ID វាហ្មងណាបាទចឹងគឺ ID អានេះគឺតបវិធិគឺ ID ទួចណាអានេះគឺ number លេខរៀងអានេះគឺ ID របស់ product អោយយើងដឹងបាទ ID នេះ error Oh, đi cứ vào dấu bột mùi Index plus one <laughs> Nơi tiết <laughs> Yeah, rồi, này โอเคនេះយល់យីចឹងគឺមានប្រដាក់មាន4ណាគឺលេខ6លេខ5លេខ4លេខ3ហ្នឹងឥឡូវយើងសាក់តេញមើលអឺយើងតេញលេខ6ណាបើយើងទិញលេខ6យើងតេញប៉ុន្មានឥឡូវ stock វាសល់20នេះយើងបើ stock សល់20បើឥឡូវខ្ញុំបើកពី tab ចុះណានេះខ្ញុំមើលខ្ញុំមើល data ហើយខ្ញុំខ្ញុំ reload តាមក្រោយឲ្យខ្ញុំមើលចូល PDF ដូច្នេះខ្ញុំចូល PDF មកអូខេ ករណីករណីគឺអាយឌី6មាន20ណាយើងមាន20អញ្ចឹងខ្ញុំចាប់ដាក់ស៊ី6ពងណាខ្ញុំចង់ទៅនេះខ្ញុំចាប់ដាក់ស៊ីឪណានេះគឺឆេកទៅទៅហ្មងវាអត់ទាន់មានដាក់លុយដាក់អីទេគឺទៅហ្មងអញ្ចឹងខ្ញុំសិតចង់ថាថាវាចូល data នេះចូលនេះទេបើ order អត់ចូល retail អត់ណាយើងទិញតែមួយឯងអញ្ចឹងទិញ success យើងត្រូវ clear data ចោលណាបើ alert យើងត្រូវ success clear clear data ចោលខ្ញុំធ្វើឲ្យចុះបើករណីវា success គឺយើងត្រូវតែ clear data ចោលអញ្ចឹងខ្ញុំសិត state ទៅទៅទេ set array list ទៅជា list តែទៅបាននេះហើយ set list ឈ្មោះតើនេះ hey i check array នេះបានលុត្រាតែណាលុត្រាតែ if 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 list នឹងគឺធំជាង0ណា if list.length ធំជាង0ឬខ្ញុំដាក់ check បាន if array list.length អើយតូចជាង1ឬក៏ដាក់ស្មើ0ជាមិន បាទបើសិនជា list ដែល length របស់0យើង return null បើថាយើងអត់ធ្វើទាំងអស់ดูណាស៊ីនៅពេលដែលអត់មាន list អត់មានគេ select product ណាតែបើមានហ្នឹងគឺវា process អញ្ចឹងណាវា process ហើយ process ចប់បើសិន success យើងឲ្យយើង set list នេះទៅ empty array ណា empty array អញ្ចឹងខ្ញុំទិញលេខ6ណាទិញលេខ6អញ្ចឹងយើងមើលបងប្អូនគ្នាមកខ្ញុំមិនដឹងថាមាន error អីក៏ឡើងដែរ search ติกហើយណាពងបាទ Samsung ងណាបាទ error គឺ500បាទមាន error កើតឡើងហើយប៉ុន្តែយើងដឹងអីទេណាអញ្ចឹងតើតើតើយើង console error មើលណាព្រោះនេះវាអត់មាន error មើលទេយើងតើវិធីមើល error យើងមើលមិនទេតើយើងមើលកន្លែង API <laughs> យើងសេណាអញ្ចឹងនឹងតែមាន error អីកើតឡើងហើយប៉ុន្តែយើងថដឹងថា error ត្រង់កន្លែងណាមួយនេះណាវាអាចខុស field ខុសអីខុសជំនួនខុសអីអញ្ចឹងណា

បាទខ្ញុំមិនប្រើម្ដងទៀតខ្ញុំដឹងល error ហ្នឹងដោយសារតើ keyword នេះចឹងយើងទៅម្ដងទៀតពង success ដល់នេះយើងទៅណាហ្នឹងគឺទៅ clear ទេណា success ចឹងគឺយើងមើលមកតាចូលឲ្យខ្លះបាទចឹងគឺ order វាត្រូវមាន record អូខេ Correct uh, ID customer ID order ID uh, status payment method total 1600ណា page ណា page នេះគឺ true ណាលេខ1 page ប៉ិតយើងមើល order detail វាមានថាមាន1 product អ ني អត់ចូលវិញនេះយើងអត់ចូលណានេះយើងបាទវាអត់វាអត់ចូលដូចសារថាយើង you have error ប៉ុន្តែ Kalau វាអត់ចូលដូចសារថាលក្ខខណ្ឌអីមួយណាបាទ array product បាទអត់ចូលទេហេតុអីអឺអត់ចូល order detail បាទ you know you need order detail ba order detail insert เอ่อ please the all នេះយើង ba insert នឹង please the insert into ត្រូវតា the order នេះអានសារឥនធូនណាបាទអញ្ចឹងមិញនឹងទៅទៅផលិតបាត់នេះណាយើងហើយ order មិញទៅបាត់ហើយចុះខ្ញុំទៅម្ដងទៀតបាទ6 បាទចឹងខ្ញុំជិះឲ្យ success order details នេះចូលលើយើងណាបាទចឹង order detail ចូលហើយគឺគេតិញចំនួន1ហើយអូខេបើយើងមកមើល product ID 6ហ្នឹងសល់ម៉ាននេះណានេះសល់ដល់9ទៀតសល់ដល់9ទៀត បាទឥឡូវ currently សរុប19ហើយឥឡូវយើងទិញម្ដងទៀតចឹងទិញលេខ6ទៀត search បាទគឺយើងស្ទិញពងចឹង success ហ្នឹងចឹងបើយើងមើល stock current stock វាមកលីសាថ្មីអីគេចឹងឃើញថាវាសរុប18អត់មានមកអត់ហីហើយយើងមើលក្នុង table order វាមានមិនមែន order ណានេះ order the order ហ្នឹងមានហើយយើងបង្កើតនេះគឺមាន3ណានិយាយ hay retail ก็มีមានដែរបាទខេមមួយទីគឺខេខ្ញុំទិញថ្ងៃ2ណាទិញថ្ងៃ2ឥឡូវខ្ញុំទិញ ID លេខ5ហើយនិងលេខ4ណា Stock គឺមាន10ទាំង2 Stock គឺមាន10ទាំង2ខ្ញុំទិញខ្ញុំទិញពីរម្ដងអញ្ចឹងខ្ញុំទិញលេខទីមួយលេខ4ហើយមួយទិញលេខ5អញ្ចឹងបើខ្ញុំទិញពីរទេតែវាដាល់អត់ណាអញ្ចឹងទិញអានេះគឺមួយអានេះមួយអញ្ចឹងវាត្រូវស99ណាអាលេខ5 ហើយ order នឹងវាត្រូវ create order មួយហើយវាមាន order detail នេះគឺ2 record ឲ្យពងអញ្ចឹងយើងមើលបន្តិចអានេះស9អត់អូខេនេះយើងឃើញហ្នឹងអានេះស9 9អញ្ចឹងណាចុះបើយើងមើល data ក្នុង order វាមានមួយ order ទៀតគឺ order ID លេខ4ហ្នឹងណានេះប៉ុន្តែ order ID លេខ4ហ្នឹងវាមានវាមាន order detail ពីរ record គឺមានពីរ product ហ៎នេះយើងឃើញនេះ អត់លើលេខ4លេខ4នេះលេខ4លេខ4នេះហ៎ you see តែបណ្ដា ID វាហ៎ហ៎ជំនួសតឡាយស្រុកអញ្ចឹងណានេះយើងអញ្ចឹងមែនណាអញ្ចឹងក៉រ៉ិនយើងគឺស99ណា99ពួកថាឡើយខ្ញុំតែនេះ4ទីនេះ4ណាចុះគេតែ2 2បានណាតែ2នេះទីនេះ2ទីនេះ2អញ្ចឹងខ្ញុំចុចបណ្ដាទីទៀតអញ្ចឹងលេខឲ្យ4ហើយខ្ញុំ add 1លេខ4ទៀតណាអញ្ចឹងគឺ2ណា BBman 2800 1900លេខ5ហើយខ្ញុំឲ្យលេខ5មួយទៀតអញ្ចឹងណាអញ្ចឹងនេះគឺឲ្យ2 2ណាអញ្ចឹងវាសរុបទៅវា7 7000 800ដុល្លារហើយនេះគឺ detail វាណា check ឲ្យពង success អញ្ចឹងយើងមកមើល order យើងទៀតចឹង order យើងវា7000ជាងឯមិននេះយើង7800ណាតែពេល detail វានេះនេះ detail វាមាន ID 525នេះនេះទិញ2យើងឃើញ2ហ៎2នេះគឺ2000ណាដល់ពេល2000គាត់នឹងគាត់នឹង2 quantity ឃើញ4000អានេះគឺ2គាត់នឹងគាត់នឹងឲ្យ1800ណា1100គឺ3800យល់នេះគឺ data order និង order detail អញ្ចឹង quantity នេះគឺកាត់ស្តុកធម្មតាអានេះកាត់2ទៀតស7ណានេះសំផលអញ្ចឹងបើយើងមើល theme product វាស7ដែរ បានទេយើងបាទអត់យេសនេះគឺគឺ flow វាគឺអញ្ចឹងណាអញ្ចឹងគឺគ្នាយើងអាចបង្កើត page មួយទៀតមកគឺ page order ណា page order មកគឺដើម្បី list list order ណា order នឹង order នឹងឯណាបាន معنات ដូចមិនយើងអាច order បានហើយ total បានអញ្ចឹងណាអញ្ចឹងខ្ញុំចាំមើលថាការលក់ទៅអញ្ចឹងនឹងឯហ្នឹងនេះនេះនឹងឯហ្នឹងមកហ្នឹងគឺបាន معنات order នេះណាបាន5 order ណាសរុបសរុបមាន معنات quantity យើងបូកនេះគឺឃើញនេះដើម្បីបូកតើយើងទៅបូកចូលខាងក្នុងណាបាទយើងឲ្យបូកចូលក្នុង in the choice ញ៉ាំបាយ account quantity យើងអាចបូកបានប៉ុន្តែយើងអាចបូក amount សរុបបានហើយ ispet នេះគឺបានគេផេតឲ្យណាគឺលុយយើងទទួលបានណាបូកចូលគឺអាចឃើញការលក់នៅក្នុងរយៈពេលណាមួយណាបាទប៉ុណ្្នឹងទេយើងទាន់នេះបាទ